បាទថ្ងៃនេះឆ្លើយតបសំណួរបងអូនប្រុសម្នាក់បាទដែលជាម្ចាស់ចលនាទ្រព្យហើយគាត់សួរខ្ញុំថាតើការជ្រើសរើសភ្នាក់ងារលក់អចលនទ្រព្យរបស់ក្រុមហ៊ុននិងអ្នកគូជេរនៅក្នុងសហគមន៍បាទមួយណាល្អជាងបាទអញ្ចឹងសំណួរនេះចង់ផ្ដោតសំខាន់ទៅលើតើការជ្រើសរើសភ្នាក់ងារលក់ពីក្រុមហ៊ុនដែលមានអាជ្ញាប័ណ្ណត្រឹមត្រូវហើយនឹងជ្រើសរើសបាទភ្នាក់ងារនៅក្នុងសហគមន៍បាទអ្នកគួចេមកយើងទូរស័ព្ទទៅអ្នកគួចេតើមួយណាល្អជាងសំណួរនេះគឺល្អមែនតើហើយបងប្អូនជួបក៏ជួបច្រើនខ្ញុំក៏ជួបច្រើនបាទនៅក្នុងហ្នឹងហើយមូលហេតុនៃកើតមានសំណួរនេះដោយសារតែបាទការយល់ឃើញបងម្ចាស់ទ្រព្យនីមួយបាទតកតងនឹងចំណុចមួយចំនួនដូចជាការធ្វើកិច្ចសន្យាឲ្យភ្នាក់ងារលក់បាទការសិក្សាទៅលើអចលនទ្រព្យបាទការវាយតម្លៃបាទហើយនឹងភាពបាទ restrict ឬក៏ភាពចាំបាច់មួយចំនួនដែលភ្នាក់ងារតែងតែភ្នាក់ងារពីក្រុមហ៊ុនតែងតែសួរដេញដោលដែលខុសពីបាទអ្នកគួជេរអញ្ចឹងខ្ញុំមិនចង់និយាយថាមួយណាល្អជាងទេប៉ុន្តែខ្ញុំចង់និយាយអំពីគុណសម្បត្តិនៃការជ្រើសរើសទៅលើភ្នាក់ងារនីមួយបាទអញ្ចឹងលក្ខណៈសម្បត្តិល្អរបស់ភ្នាក់ងារតាមរយៈក្រុមហ៊ុនបាទទី1ភ្នាក់ងារដែលបងប្អូនជ្រើសរើសពីក្រុមហ៊ុនណាមួយមកលក់អចលនទ្រព្យបងប្អូនបាទពួកគាត់មុននឹងគាត់ទទួលផ្សព្វផ្សាយលក់បងប្អូនគឺគាត់ចាប់ផ្ដើមសិក្សាទៅលើគម្រោងឬក៏សិក្សាទៅលើអចលនទ្រព្យហ្នឹងបានយ៉ាងម៉ត់ចត់បាទសិក្សានោះសិក្សាទៅលើទីផ្សារសិក្សាទៅលើតម្លៃវាតម្លៃទៅលើតម្លៃជាក់ស្ដែងរបស់អចលនទ្រព្យហ្នឹងសិក្សាទៅលើរចនាសម្ព័ន្ធរបស់អចលនទ្រព្យបាទសិក្សាទៅលើបន្ទប់ផ្សេងរបស់ទ្រព្យហ្នឹងបាទបន្ទាប់មកគាត់បានអាចភ្នាក់ងារខ្លះគាត់ធ្វើជារបាយការណ៍ភ្នាក់ងារខ្លះគាត់ធ្វើជាការinform បាទមានន័យថាគឺផ្ដល់ព័ត៌មានត្រឡប់ឬក៏ recommend ត្រឡប់ដល់យោបល់ត្រឡប់ទៅម្ចាស់ទ្រព្យវិញថាតើទ្រព្យរបស់គាត់នេះគួរតែរៀបចំការលក់យ៉ាងម៉េចអីយ៉ាងម៉េចបាទនេះទី1លក្ខណៈសម្បត្តិរបស់បាទភ្នាក់ងារមកពីបាទក្រុមហ៊ុនទី2គាត់នឹងទាមទារឲ្យបងប្អូនធ្វើកិច្ចសន្យាបាទទទួលផ្សព្វផ្សាយលក់ពីព្រោះពួកគាត់មកពីក្រុមហ៊ុនសច្បាប់អញ្ចឹងការផ្សព្វផ្សាយចលនាទ្រព្យរបស់បងប្អូនណាម្នាក់ដោយមិនមានការអនុញ្ញាតជាលាយលក្ខណ៍អក្សរទេស្មើនឹងបាទមានទោសបាទយកអចលនទ្រព្យអ្នកដទៃមកលក់ដោយគ្មានការអនុញ្ញាតបាទអាចជាប់ជាបទល្មើសព្រហ្មទណ្ឌនេះលក្ខណៈសម្បត្តិទី2ហើយលក្ខណៈសម្បត្តិទី3បើភ្នាក់ងារមកពីក្រុមហ៊ុនគាត់អត់ដាក់លក់តម្លៃលើសបាទតម្លៃបងប្អូនទេបងនិយាយស្ដាប់ថាដាក់កងតម្លៃពីលើបាទបើបងប្អូនចង់លក់ប៉ុណ្ណាគាត់ប្រកាសជាសិក្សាឲ្យបងប្អូនហើយរីកមិនបងប្អូនវិញឲ្យគាត់មិនដាក់លក់តម្លៃលើសទេហើយទី3គឺគាត់មានប្រព័ន្ធនៃការផ្សព្វផ្សាយលក់ហ្នឹងគឺបានទូលាយជាងបាទនេះគឺពាក់ព័ន្ធជាមួយនឹងភ្នាក់ងារក្រុមហ៊ុនហើយភ្នាក់ងារក្រុមហ៊ុននេះក៏នឹងសួរដេញដោលទៅលើផ្នែកសំខាន់មួយចំនួនដូចឧទាហរណ៍ប្លង់នៅណាបំណុលយ៉ាងម៉េចការទិញទូផ្ទាត់ដោះដូរកាត់ប្លង់អីផ្សេងក្នុងដំណើរការអស់នេះគឺគាត់បានសិក្សាហើយនឹងផ្ដល់យោបល់យ៉ាងលម្អិតទៅកាន់បងប្អូនដែលជាម្ចាស់ទ្រព្យបាទប៉ុន្តែលក្ខណៈនៃការសម្រេចចិត្តគឺអាស្រ័យលើបងប្អូនជាម្ចាស់ទ្រព្យទេជាអ្នកសម្រេចចិត្តគាត់អត់បានបង្ខំបងប្អូនទេបាទនេះជារឿងទី1ហើយរឿងទី2សម្រាប់ភ្នាក់ងារនៅសហគមន៍ឬក៏អ្នកគួជេក៏គាត់មានលក្ខណៈសម្បត្តិល្អដែរទី1គឺការងាររបស់គាត់អត់សាមញ្ញទេបងប្អូនចង់ឲ្យគាត់ធ្វើកិច្ចសន្យាក៏គាត់ធ្វើបើមិនធ្វើក៏គាត់ជួយលក់ដែរគាត់ផ្សព្វផ្សាយគាត់យកអចលនទ្រព្យបងប្អូនមកគាត់បោះបន្តទៅកាន់បាទបោះបន្តទៅកាន់អ្នកគួជេផ្សេងរាប់20 30ផ្សេងទៀតបាទបោះព័ត៌មានហ្នឹងទៅកាន់បាទភ្នាក់ងារដទៃទៀតបាទ
ទោះបីជាមិនមានកុងត្រាក៏ដោយហ្នឹងលក្ខណៈសម្បត្តិទី1ហ្នឹងហើយទី2ពាក់ព័ន្ធជាមួយនឹងតម្លៃមានន័យថាគាត់មិនសូវសិក្សាប្រមាណទេនៅជុំវិញហ្នឹងគាត់មិនសូវសិក្សាលម្អិតព្រោះអីគាត់អត់បានធ្វើកុងត្រាគាត់អត់បានសិក្សាអីទេបាទគាត់គ្រាន់តែស្មានតម្លៃដែលគេលក់ក្បែរហ្នឹងហើយគាត់ស្មានហើយបន្តបោះអចលនទ្រព្យហ្នឹងបន្តទៅឲ្យបាទភ្នាក់ងារដទៃទៀតជួយលក់ហ្នឹងករណីទី1គឺអត់សាំញ៉ាំទេហើយករណីទី2បាទវាអាចគាត់ដាក់កងភាគច្រើនអ្នកគូជេគឺដាក់កងតម្លៃពីលើណាបងប្អូនដាក់1ការ៉េ1ឡាគាត់អាច1ការ៉េ1ឡាកន្លះហើយទៅ$2ហ្នឹងបាទហ្នឹងជារឿងទី2ហើយរឿងទី3គឺភាគច្រើននឹងជួបគឺឆ្លោះគ្នានៅពេលដែលលក់ចេញបាទអត់តន់លក់ចេញអត់តន់អីទេបាទលក់ចេញគឺមានបញ្ហាស្មុគស្មាញណាស់គឺចាក់ផ្ដល់កម្រៃជើងសារការដកកម្រៃជើងសារនេះគឺពិបាកបាទឃើញឆ្លោះគ្នាទៅញឹកជួនកាលភ្ញៀវត្រូវហើយប៉ុន្តែអត់ត្រូវរឿងអ្នកបាទលក់បាទធ្វើឲ្យការលក់នឹងអត់ជោគជ័យដែរបាទហើយចុងក្រោយសម្រាប់ភ្នាក់ងារនៅក្នុងសហគមន៍បាទគាត់ដឹងបន្ទុកទេគាត់អត់សិក្សាទៅលើបន្ទុកប្លង់នឹងទេបាទជួនកាលប្លង់នឹងទិញហើយស្រាប់តែពេលកាត់ត្រូវរកគ្នាហើយដល់ពេលកាត់ប្លង់ផ្ទេសិតទេអត់បានទេបាទដោយសារគាត់អត់បានសិក្សាពីបន្ទុកអញ្ចឹងនេះគឺជាផលបាទទាំងពីរបាទដែលចេញពីការជ្រើសរើសភ្នាក់ងារតាមរយៈក្រុមហ៊ុននិងដែលមានវិជ្ជាជីវៈបាទ highlight សិនហើយនឹងភ្នាក់ងារនៅសហគមន៍ឬក៏អ្នកគួរជេរបាទយកមកប្រើប្រាស់អញ្ចឹងសិទ្ធិនៃការសម្រេចចិត្តរបស់បងប្អូនដែលជាម្ចាស់ចលនាទ្រព្យគឺបងប្អូនជាអ្នកសម្រេចទេថាមួយណាវាត្រូវហើយស័ក្តិសមជាមួយស្ថានភាពបងប្អូនជ្រើសរើសទៅខ្ញុំមិនជជែកថាមួយណាល្អឬក៏មួយណាមិនល្អទេគាត់តែចង់វែកញែកឲ្យឃើញអំពីលក្ខណៈសម្បត្តិនីមួយៗរបស់បាទភ្នាក់ងាររវាងភ្នាក់ងារក្រុមហ៊ុននិងភ្នាក់ងារបាទនៅតាមសហគមន៍បាទហើយសង្ឃឹមថាសំណួរនេះឆ្លើយតបជាមួយនឹងប្អូនបាទហើយពីក្រុមការងាររបស់យើងនៅចាំឆ្លើយតបនៅរាល់សំណួរបងប្អូនក្នុងសហគមន៍បាទអរគុណច្រើន